នៅប្រទេសជប៉ុនមេដឹកនាំយ៉ាគូសាលោកអូយ៉ាបិនមានការខកចិត្តដោយសារតែបរិះ3នាក់របស់គាត់បានធ្វើឲ្យគាត់បរាជ័យជាការដាក់ទណ្ឌកម្មពួកគេត្រូវតែកាត់ម្រាមដៃមួយចូលនិងបរិះទី2ធ្វើការកាត់ដើម្បីបញ្ជាក់ពីភាពស្មោះត្រង់របស់ពួកគេប៉ុន្តែបរិះទី3គ្រាន់តែធ្វើពុតជាធ្វើដូច្នេះខណៈពេលដែលលាក់ម្រាមដៃរបស់គាត់នៅពីក្រោយដៃរបស់គាត់អូយ៉ាប៊ុនមិនជឿទេហើយក៏កាត់ក្បាលបរិះនោះយ៉ាងលឿនបន្ទាប់មកគាត់បានបញ្ជាឲ្យយកទៅទីក្រុង Normal ក្នុងរដ្ឋ Minnesota 3សប្តាហ៍ក្រោយមក Alexis កំពុងស្នាក់នៅក្នុងម៉ូតែលមួយក្នុងទីក្រុង Normal ចាប់តាំងពីលោក Sheriff Gunderson បានទទួលមរណភាពថ្មីនេះលោក Alexis នៅទីនេះសម្រាប់ការងារបណ្ដោះអាសន្នរយៈពេល8សប្តាហ៍ជា Sheriff រហូតដល់ទីក្រុងអាចជ្រើសរើស Sheriff ថ្មីអនុប្រធាន Mike បានទៅទទួលគាត់ហើយពួកគេក៏ចាក់ចេញទៅស្ថានីយ៍ជាមួយគ្នាទីក្រុង Normal គឺជាទីក្រុងដ៏ស្ងប់ស្ងាត់មួយដូច្នេះមិនមានអ្វីច្រើនសម្រាប់ Alexis ដើម្បីធ្វើទេនៅពេលណាដែលគាត់មានពេលទំនេរគាត់ទូរស័ព្ទទៅប្រពន្ធរបស់គាត់ហើយទុកសារជាសំឡេងឲ្យនាងដើម្បីជម្រាបនាងអំពីជីវិតរបស់គាត់ទោះបីជាពួកគេបានបែកគ្នាហើយយល់ព្រមផ្ដល់ពេលវេលាឲ្យគ្នាទៅវិញទៅមកក៏ដោយក្នុងអំឡុងពេលធ្វើដំណើរនោះ Alexis បានឃើញផ្លាកសញ្ញាមួយដែលប្រកាសថាបានរៃអង្គាសប្រាក់ចំនួន$15.8 លានសម្រាប់ទីក្រុងហើយគាត់មានការភ្ញាក់ផ្អើលដែលសហគមន៍តូចមួយនេះអាចទទួលបានប្រាក់ច្រើនយ៉ាងនេះនៅឯស្ថានីយ៍ប៉ូលីសថមកំពុងប្រព្រឹត្តយ៉ាងឆ្លើយចំពោះអ្នកទទួលភ្ញៀវសាឡេយូលីបានបង្ខំគាត់ឲ្យឈប់ដោយមិនប្រើហិង្សាថមចាប់ផ្ដើមត្អូញត្អែអំពីអ្នកជិតខាងរបស់គាត់ដូច្នេះអនុប្រធានភ្លេងយល់ព្រមដោះស្រាយបញ្ហានេះក្រោយមក Alexis ចំណាយពេលច្រើនម៉ោងដោះស្រាយឯកសារការចង់ដឹងចង់ឃើញរបស់គាត់កើនឡើងជារៀងរាល់វិនាទីដូច្នេះគាត់ពិនិត្យមើលឯកសាររបស់ Gunderson ដើម្បីដឹងថាគាត់បានស្លាប់ដោយសារការថយចុះកម្ដៅ Gunderson បានទុកកាំភ្លើងមួយដើមដែលសរសេរថាមកពីប៉ាដូច្នេះ Alexis បានយកគ្រាប់ចុងក្រោយមុនពេលដាក់វានៅក្នុងទូដាក់ភស្តុតាងបន្ទាប់មក Alexis បានពិនិត្យមើលឃ្លាំងអាវុធហើយមានការភ្ញាក់ផ្អើលចំពោះភាពស្តុកទុករបស់វាមានសូម្បីតែគ្រឿងផ្ទុះក្បួនទៀតផងគាត់បានសួរ Sally អំពីវាដូច្នេះនាងបានលើកឡើងថាបន្ទាប់ពីថ្ងៃទី9-11 Gunderson បានដាក់ពាក្យសុំជំនួយប្រឆាំងភេរវកម្មទាំងអស់ដែលមាននៅពេលរសៀល Alexis បានល្បាតទីក្រុងហើយទុកសម្បត្តិពិន័យនៅលើឡានមួយគ្រឿងដែលជារបស់អ្នកក្រឡុកស្រាមួយរនាងខឹងពេលឃើញវាប៉ុន្តែនាងស្ងប់ចិត្តពេលបើកវាពីព្រោះវាគ្រាន់តែសរសេរថាចតឡានល្អជាងនៅពេលល្ងាច Ulysses បានទៅភោជនីយដ្ឋានមួយហើយសង្កេតឃើញកាំភ្លើងទាំងអស់ដែលតុបតែងជញ្ជាំងម្ចាស់ផ្ទះពន្យល់ថាជីតារបស់គាត់បានប្រមូលវាហើយវាពេញអស់ហើយនៅលើកញ្ចក់ទូរទស្សន៍របាយការណ៍អាកាសធាតុប្រកាសថាព្រិលនឹងធ្លាក់បន្ថែមទៀតហើយ Alexis បាននិយាយត្អូញត្អែអំពីរដ្ឋ Minnesota នៅតុមួយផ្សេងទៀតនៅយប់នោះ Ulysses យល់សប្តិឃើញសំឡេងកាំភ្លើងនិងស្ត្រីម្នាក់ស្រែកយំពេលគាត់ភ្ញាក់ពីដំណេកគាត់ទៅសំឡេងចម្លែកនៅខាងក្រៅដូច្នេះសូក៏ចាប់យកកាំភ្លើងរបស់គាត់ហើយទៅស៊ើបអង្កេតមានស្នាមប្រឡាក់ពណ៌ក្រហមជាច្រើននៅលើព្រិលហើយ Alexis បានដើរតាមពួកគេរហូតដល់គាត់បានរកឃើញថាសត្វមូសមួយក្បាលបានកំពុងថ្នាំលាបពណ៌ក្រហមដោយចៃដន្យដោយសារតែកំពុងនោះជាប់នឹងស្នែងរបស់វាមួយសន្ទុះក្រោយមក Alexis នឹង Mike បានទៅហាងលក់គ្រឿងសំណង់ជាកន្លែងដែលម្ចាស់ហាង Maymart កំពុងឆ្លោះប្រកែកជាមួយអតិថិជនម្នាក់អំពីតម្លៃប៉ូលីសបានបំបីពួកគេចេញហើយ Alexis និយាយជាមួយពួកគេយ៉ាងម៉ឺងម៉ាត់ប៉ុន្តែមិនយូរប៉ុន្មានបរិះទាំងនោះក៏ចាប់ផ្ដើមឆ្លោះប្រកែកគ្នាម្ដងទៀត Mike ត្រូវស្រែកឲ្យពួកគេឈប់រួចក៏នាំអតិថិជនចេញបន្ទាប់មក Alexis ក៏សម្គាល់ឃើញទូមួយដែលមានសោច្រើនហើយ Maymart និយាយថាវាមានផ្ទុកសារធាតុអុកកូឈើប៉ុន្តែបដិសេធមិនពន្យល់ពីអត្ថន័យរបស់វាទេនៅពេលនោះ Marie Beth បានមករក Ulysses ហើយអូសគាត់ទៅហាងលក់អំបោះរបស់នាងដើម្បីត្អូញត្អែដោយសារតែអ្នកគ្រប់គ្រងបានផ្ញើអំបោះខុសមកនាង Ulysses ក៏សម្គាល់ឃើញថានាងមានម៉ាស៊ីន scan របស់ប៉ូលីសហើយនាងអះអាងថានាងឯកាប៉ុនតែ Mike ហៅនាងថាជាមនុស្សចេះចង់ដឹងក្រោយមកវាមានរំលឹកវិញ្ញាណក្ខន្ធមួយត្រូវបានធ្វើឡើងនៅផ្ទះដ៏ប្រណិតរបស់ Gunderson ហើយ Alexis ឆ្ងល់ថាតើមន្ត្រីប៉ូលីសអាចមានលទ្ធភាពទិញវាដោយរបៀបណាខណៈពេលដែលលោកអភិបាលក្រុង Kemner ថ្លែងសុំទ្រព្យថារំលឹកដល់លោក Gunderson លោក Mike បានបង្ហាញថាគាត់បានលួចផ្លាកសញ្ញាពីសាកសពមុនពេលពួកគេបិទទំជុះហើយឥឡូវនេះដាក់វានៅលើទ្រូងរបស់ Alexis បន្ទាប់មក Alexis មើលជុំវិញផ្ទះហើយក៏សម្គាល់ឃើញរូបភាពរបស់ Gunderson ជាមួយ Walter ដែលជាវេជ្ជបណ្ឌិតដែលបានចុះហត្ថលេខាលើសម្បត្តិមរណភាពរបស់ Gunderson នៅពេលនោះ Walter បានដើរមករកគាត់ហើយចាក់ភេសជ្ជៈមួយចំនួនដូច្នេះ Alexis បានសួរព័ត៌មានលម្អិតបន្ថែមអំពីការស្លាប់របស់ Gunderson Walter បញ្យល់ថា Blaine បានរកឃើញ Gunderson នៅខាងក្រោយផ្ទះដោយគ្រាន់តែស្លៀកខោត្រណប់ប៉ុណ្ណោះទ្រឹស្ដីគឺថាគាត់បានទៅនេសាទត្រីនៅលើទឹកកកប៉ុន្តែ Alexis ចង្អុលបង្ហាញថាគ្មាននរណាម្នាក់នេសាទនៅពេលយប់ឬអាក្រាតកាយនោះទេ Walter រកចង្អុលទៅ10ទាំងអស់នៅក្នុងទូដោយហៅ Gunderson ថាជាអ្នកផឹកស្រាការជែករបស់ពួកគេត្រូវបានរំខានដោយ Kemner ដែលបានបញ្ជូន Walter ចេញដើម្បីភាពឯកជន Kemner បញ្យល់ថាគាត់បានឮថា Alexis មានភាពធូររលុងយ៉ាងណាចំពោះច្បាប់នៅជុំវិញទីក្រុងហើយបានផ្ដល់ឲ្យគាត់នៅការងារជាអចិន្ត្រៃយ៍ជាចៅក្រមដោយនិយាយថាគាត់អាចមានពេលខ្លះបីគិតអំពីវាបន្ទាប់ពី Kemner ចាក់ចេញ Alexis មើលទៅក្រៅបង្អួចហើយឃើញ Blaine កំពុងឆ្លោះប្រកែកជាមួយ Alex ដែលជាកូនតែម្នាក់គត់របស់ Gunderson Blaine មិនអនុញ្ញាតឲ្យ Alex ចូលទៅក្នុងវិមាននោះទេហើយបានបញ្ជូនពួកគេចេញនៅយប់នោះ Alexis បានញ៉ាំអាហារពេលល្ងាចនៅភោជនីយដ្ឋានហើយបានជួប Moira ដែលបានអញ្ជើញគាត់ទៅលេងប៊ីយ៉ាជាមួយនាងពេលពួកគេកំពុងជែកគ្នានាងនៅតែហៅគាត់ថាជាអ្នកច្បាប់ព្រោះនាងមិនចាត់ទុកគាត់ជាមន្ត្រីនគរបាលបន្ទាប់ពីនាងបិទមាត់ពួកគេនៅតែបន្តផឹកស៊ីហើយ Alexis បានចែករំលែករឿងរ៉ាវរបស់គាត់ធ្លាប់ជាមន្ត្រីនគរបាលនៃទីក្រុងតូចមួយហើយបានរៀបការជាមួយសង្សាវិទ្យាល័យរបស់គាត់ថ្ងៃមួយស្ត្រីម្នាក់បានទៅស្ថានីយ៍ដើម្បីនិយាយថាឪពុករបស់នាងកំពុងរំលោភនាងប៉ុន្តែ Alexis មិនជឿនាងទេព្រោះឪពុករបស់នាងជាពលរដ្ឋដ៏ស្មោះត្រង់មួយសន្ទុះក្រោយមក Ulysses ត្រូវបានគេហៅទៅផ្ទះស្ត្រីនោះពីព្រោះអ្នកជិតខាងបានឮសំឡេងកាំភ្លើងឪពុករបស់នាងបានរងរបួសរួចហើយពេលនាងឃើញ Alexis មកដល់នាងបានបាញ់ឪពុករបស់នាងម្ដងទៀតដើម្បីសម្លាប់គាត់បន្ទាប់មកនាងបានព្យាយាមបាញ់ Alexis ប៉ុន្តែគាត់បានបាញ់មុនហើយចុងក្រោយបានសម្លាប់នាងទោះបីជាវាជាការការពារខ្លួនក៏ដោយ Alexis បានក្លាយជាមនុស្សមានបញ្ហាផ្លូវចិត្តបន្ទាប់ពីហេតុការណ៍នេះដូច្នេះប្រពន្ធរបស់គាត់បានចាក់ចេញពីគាត់ហើយមិនបានលើកទូរស័ព្ទរបស់គាត់ចាប់តាំងពីពេលនោះមកហេតុការណ៍នេះហើយដែលឡងបន្លាយក្តីសុបិនរបស់គាត់ព្រឹកបន្ទាប់ Alexis ភ្ញាក់ពីដំណេកហើយឃើញសារសម្លេងពី Kemner ដែលទូចថាគាត់ត្រូវតែក្លាយជា Sheriff នៅតាមផ្លូវចេញគាត់បានឃើញ Lore កំពុងតស៊ូជាមួយម៉ាស៊ីនលក់ទំនិញដោយស្វ័យប្រវត្តិដូច្នេះគាត់ក៏ផ្ដល់ជំនួយ
Lori លាក់កាំភ្លើងរបស់នាងហើយណែនាំ Ulysses ឲ្យឆ្កែរបស់នាងស្គាល់ Ulysses នៅតែមានចិត្តរួសរាយរាក់ទាក់ប៉ុន្តែសង្កេតឃើញមានអ្នកនៅខាងក្រោយបដិសេធមិនចូលទៅជិតពួកគេបន្ទាប់ពីធ្វើការឯកសារមួយថ្ងៃដ៏គួរឲ្យធុញទ្រាន់ទៀត Ulysses បើកឡានទៅផ្ទះប៉ុន្តែឈប់ពេលគាត់ឃើញឡានដឹកទំនិញចតនៅតាមផ្លូវគាត់បានរកឃើញ Alex នៅខាងក្នុងជាមួយ Dob Stravinsky ដូច្នេះគាត់ក៏ប្រញាប់ទៅអង្គុយក្បែរពួកគេហើយសង្កេតឃើញថា Alex កំពុងកាន់កាំភ្លើង Ulysses ផឹក Stravinsky របស់ពួកគេមួយកែវហើយសួរអំពីការឆ្លោះប្រកែកជាមួយ Blaine ដូច្នេះ Alex ពន្យល់ថា Kipner មិនបាននៅក្នុងវិមាននោះទេព្រោះពួកគេនឹងរំខានវាបង្ហាញថាឪពុករបស់ពួកគេនិងមនុស្សជាច្រើននៅក្នុងទីក្រុងបានចាប់ផ្ដើមរើសអើងពួកគេបន្ទាប់ពីពួកគេចេញមកសារភាពថាពួកគេមិនមែនជាមនុស្សពីភេទ Alex និយាយថាទីក្រុងនេះធ្លាប់ដឹងខុសដឹងត្រូវមុនពេល Kipner ឡើងកាន់អំណាចហើយឪពុករបស់ពួកគេបានជ្រើសរើសទីក្រុងនេះជាងកូនរបស់គាត់ Ulysses ចាប់យកកាំភ្លើងហើយដកគ្រាប់ចេញមុនពេលនាំ Alex ទៅស្ថានីយប៉ូលីសជាកន្លែងដែលគាត់ដាក់ពួកគេនៅក្នុងបន្ទប់ឃុំឃាំងដើម្បីឲ្យពួកគេអាចមានក្រែក្តៅសម្រាប់មួយយប់នៅថ្ងៃបន្ទាប់សម្លេងរ៉ូតចាប់ផ្ដើមបន្លឺឡើងនៅក្នុងស្ថានីយហើយមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលព្រោះវាមកពីធនាគារទន្ទឹមនឹងនេះដែរ Lori និងមិត្តប្រុសរបស់នាង Kip បានគំរាមកំហែងអតិថិជននិងកម្មកររហូតដល់អ្នកគ្រប់គ្រងដាក់លុយទាំងអស់ចូលក្នុងកាបូប Lori ខឹងពេលឃើញថាវាមានតម្លៃត្រឹមតែ$2,000ប៉ុណ្ណោះហើយស្មានក៏ពន្យល់ថាគ្មានអ្នកណាប្រើប្រាក់សុទ្ធទៀតទេ Kip ចង់បានលុយបន្ថែមពីតូដែកហើយស្មានស្ទាក់ស្ទើរពេលគាត់សម្លឹងមើលឆ្មាំដែលជីចូលនិងមិត្តភក្តិយ៉ាគូសារបស់គាត់នៅពេលនោះអតិថិជនម្នាក់ចាប់ផ្ដើមមានអាការៈគាំងបេះដូងហើយចាប់យកដបថ្នាំរបស់គាត់ចេញពីហោប៉ៅ Lori និង Kip ជួយគាត់លេបថ្នាំប៉ុន្តែបុរសនោះឈប់ដកដង្ហើមខណៈពេលដែល Kip ចាប់ផ្ដើមធ្វើការសង្កត់ទ្រូងឆ្មាំបានចុចលេខសង្ករូបបន្ទាន់ដោយសម្ងាត់នៅប្រទេសជប៉ុនបុរសនៅអូយ៉ាបុនឮសំឡេងរ៉ូតចេញពីឧបករណ៍តាមដានដែលមានម៉ាក Norma Minnesota ភ្លាមនោះចូលចាក់ Kip ដោយកាំបិតដូច្នេះ Lori ដែលខឹងសម្បាយ៉ាងខ្លាំងក៏បើកការបាញ់ប្រហារគ្រាប់កាំភ្លើងមួយគ្រាប់បានបាញ់ចំកញ្ចឹងរបស់ Kip ហើយគ្រាប់មួយទៀតបានបាញ់ចំមុខអ្នកយាមម្នាក់បណ្ដាលឲ្យគាត់បាញ់យកហើយហោះទៅបន្ទប់មួយទៀតបន្ទាប់មក Lori រត់ទៅក្បែរ Kip ហើយយំប៉ុន្តែគាត់ធានានាងថាគ្រាប់កាំភ្លើងគ្រាន់តែចាក់គាត់ហើយសុំឲ្យនាងបន្តដំណើរទៅមុខទៀតនៅពេលនោះសមត្ថកិច្ចមកដល់ពួកតំណាងរាស្ត្រមានអារម្មណ៍ភ័យចម្លែកហើយ Elise ប្រាប់ពួកគេឲ្យរងចាំពេលដែល Elise ដើរទៅមាត់ទ្វារBlaine បានទទួលទូរស័ព្ទមួយដែលប្រាប់គាត់ឲ្យធ្វើអ្វីមួយនៅពេលដែល Ulysses ហ៊ាននឹងបើកទ្វារ Blaine និង Mike បានបើកការបាញ់ប្រហារដែលរុញ Ulysses ឆ្លងកាត់ទ្វារកញ្ចក់ Ulysses នៅរស់រានមានជីវិតដោយសារឱកាសរបស់គាត់ហើយបញ្ជាឲ្យពួកគេឈប់ប៉ុន្តែគាត់ត្រូវបានគេមិនអើពើដូច្នេះគាត់ត្រូវតែបាញ់តបវិញ Blaine និង Mike ខ្ជិះខ្ជាយគ្រាប់កាំភ្លើងជាច្រើនប៉ុន្តែ Ulysses ជាអ្នកបាញ់ល្អជាងហើយគ្រាន់តែត្រូវការពី3គ្រាប់ប៉ុណ្ណោះដើម្បីផ្លុំត្រចៀករបស់ Blaine ឲ្យដាច់បន្ទាប់មក Ulysses ចាប់ដើមធ្វើចលនាដូច្នេះ Mike បាញ់គ្រប់ទីកន្លែងដោយមិនខ្វល់ថាគាត់សម្លាប់ជនស៊ីវិលដែរឬទេ Ulysses ក៏អាចធ្វើឲ្យ Lori និង Keith រើចេញបានដែរទោះជាយ៉ាងណាក៏ដោយនៅពេលដែលគាត់លើកបរោះជិះឡើងគាត់ត្រូវបានគេបាញ់ចំក្បាលនៅពេលដែល Ulysses នឹងចោលលោតពីលើបញ្ជរដើម្បីលាក់ខ្លួន Mike ទីបំផុតបានឈប់បាញ់ហើយអ្នករស់រានមានជីវិតបានរត់ចេញពីធនាគារនៅខាងក្រៅភ្លេនប្រមូលព្រើដើម្បីការពារត្រចៀករបស់គាត់ក្រោយមក Ulysses សង្កេតឃើញថាអ្នកគ្រប់គ្រងធនាគារនៅតែនៅទីនោះហើយសុំឲ្យគាត់យកពួកគេទៅបន្ទប់ទុករបស់ពេលពួកគេបើកទ្វារកំណប់ទ្រព្យភ្លាម Ulysses នឹងចោលប្លន់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលឃើញមាសលុយសុទ្ធនិងប្រអប់អាថ៌កំបាំងជាច្រើនអ្នកគ្រប់គ្រងប្រើការរំខាននេះដើម្បីរត់ត្រឡប់ទៅតូររបស់គាត់វិញហើយយកកាំភ្លើងរបស់គាត់យ៉ាងណាក៏ដោយគាត់បានជំពប់ដួលលើសាកសពមួយហើយកាំភ្លើងក៏ត្រូវបានបាញ់ដោយចៃដន្យបណ្ដាលឲ្យគាត់ស្លាប់ដោយការបាញ់ចំក្បាលនៅក្នុងបន្ទប់មួយទៀតចូលកំពុងដឹងខ្លួនឡើងវិញយឺតព្រោះឱកាសរបស់គាត់ក៏ការពារគាត់ដែរទន្ទឹមនឹងនេះ Mike ព្យាយាមចូលតាមទ្វារខាងក្រោយប៉ុន្តែគាត់មិនអាចដោះសាវាបានទេ Ulysses ឮសំឡេងមួយហើយក៏គូសទ្វារចូលបង្ខំឲ្យ Mike ចាក់ចេញនៅក្នុងទូដែកនោះ Lori បានដឹងថាគ្រាប់កាំភ្លើងមួយគ្រាប់បានត្រូវ Keith នៅខាងក្រោយដែរពេល Ulysses ត្រឡប់មកវិញពួកគេទាំង3នាក់យល់ព្រមធ្វើការជាមួយគ្នាដើម្បីរស់នៅពេលនោះទូរស័ព្ទធនាគារបានរត់ឡើងហើយ Ulysses បានលើកទូរស័ព្ទដើម្បីស្ដាប់ Kipner ដែលនៅខាងក្រៅធនាគារជាមួយប៉ូលីសរាប់សិបនាក់និងជនស៊ីវិលប្រដាប់អាវុធក្នុងពេលជាមួយគ្នានេះចោរប្លន់បានបើកប្រអប់ឈើហើយរកឃើញអាវុធដ៏គ្រោះថ្នាក់ Kipner ប្រាប់ Ulysses ថាទីក្រុងតូចជាច្រើនបានស្លាប់ឬធ្លាក់ចូលទៅក្នុងភាពក្រីក្រដើម្បីទប់ស្កាត់រឿងនោះពួកគេបានធ្វើកិច្ចព្រមព្រៀងជាមួយ Yakuza ដែលត្រូវការដឹកជញ្ជូនទំនិញខុសច្បាប់របស់ពួកគេឆ្លងកាត់សហរដ្ឋអាមេរិកជនជាតិ Normal ទទួលបានប្រាក់កម្រៃពីការរក្សាទុកវត្ថុខុសច្បាប់នៅក្នុងធនាគាររបស់ពួកគេដែលធ្វើឲ្យទីក្រុងនេះក្លាយជាអ្នកមានប្រជាជនភាគច្រើននៃទីក្រុងបានយល់ព្រមនឹងផែនការនេះហើយ Kipner បានជ្រើសរើស Ulysses ជាអធិការដោយសារតែកេរ្តិ៍ឈ្មោះរបស់គាត់ដែលមិនខ្វល់ពីអ្វីទាំងអស់ប្រសិនបើ Yakuza ដឹងថាធនាគារត្រូវបានគេប្លន់ទីក្រុងទាំងមូលនឹងត្រូវសម្លាប់ដូច្នេះ Ulysses ត្រូវតែសម្លាប់ចោលប្លន់ឬស្លាប់ជាមួយពួកគេចម្លើយរបស់ Ulysses គឺដាក់ទូរស័ព្ទចុះហើយពិនិត្យមើលការរកឃើញរបស់គូស្នេហ៍នោះខណៈពេលដែល Kipner កំពុងរវល់ជាមួយសត្វមូសអគ្គិសនីក៏ដាច់នៅទូទាំងទីក្រុងដោយសារតែព្យុះភ្លៀងនោះគ្រាប់ផ្លោងមួយបានចេញពីធនាគារហើយបានប៉ះនឹង Kipner ធ្វើឲ្យគាត់ផ្ទុះភ្លាមវាបង្ហាញថា Ulysses បានបាញ់បាសូកាមួយគ្រាប់ដែររំចោលបានរកឃើញប៉ុន្តែគាត់ទទួលស្គាល់ថាគោលដៅរបស់គាត់បរាជ័យក្រោយមកអ្នកទាំង3បានដើរទៅជិតទ្វារហើយ Elise បានបាញ់ម្ដងទៀតលើកនេះបានបំផ្ទុះរថយន្តប៉ូលីសដោយជោគជ័យប៉ូលីសចាប់ផ្ដើមរត់និងលោតដើម្បីគេចពីអណ្ដាតភ្លើងនៅពេលដែលបាសូកាអស់គ្រាប់កាំភ្លើងហើយ Elise, Lauren និង Keith បានបាញ់គ្រាប់ធម្មតាហើយរត់គេចខ្លួនខណៈពេលដែលប៉ូលីសព្យាយាមជួយសង្គ្រោះ Tom បានត្អូញត្អែរអំពីទីក្រុងនេះប៉ុន្តែត្រូវបាន Joe បាញ់សម្លាប់ព្យុះបានធ្វើឲ្យខ្សែទូរស័ព្ទទាំងអស់ដាច់ដូច្នេះ Joe មិនអាចនិយាយជាមួយ Oyabun ដែលឥឡូវនេះកំពុងហោះហើរទៅកាន់រដ្ឋ Minnesota បានទេព្រោះគាត់គិតថាធនាគាររបស់គាត់ត្រូវបានគេឆ្មក់ចូលនៅកណ្ដាលផ្លូវមួយប៉ូលីសម្នាក់បានរកឃើញអ្នកទាំង3 Ulysses បានបញ្ជូនគូស្នេហ៍នេះទៅលាក់ខ្លួនខណៈដែលគាត់ជាប់គាំងក្នុងការបាញ់ប្រហារបន្ទាប់ពីការបាញ់ប្រហារពី3ដង Elise អាចសម្លាប់បុរសនោះបានទន្ទឹមនឹងនេះដែរចោលប្លន់បានលាក់ខ្លួននៅក្នុងហាងលក់អំបោះហើយ Lore បានឮសំឡេងនរណាម្នាក់កំពុងធ្វើចលនានឹកនងទីងឹតពេល Elise ចូលរួមជាមួយពួកគេ Mary Beth បានបង្ហាញខ្លួនហើយព្យាយាមជួយយ៉ាងណាក៏ដោយនេះត្រូវបានបង្ហាញថាជាទង្វើមួយនៅពេលដែលវិទ្យុរបស់នាងទទួលបានសារមួយសុំឲ្យនាងបញ្ឈប់ជនរត់គេចខ្លួន Mary Beth ទទួលបានកាំភ្លើងហើយបើកការបាញ់ប្រហារបង្ខំឲ្យ Ulysses
លាក់ខ្លួននៅពីក្រោយធ្នើរនៅពេលដែលគ្រាប់កាំភ្លើងមួយគ្រាប់បានបំផ្លាញទ្វារមួយហើយព្រើចាប់ផ្ដើមធ្លាក់ចូលមកម៉ារីបេតបានផ្ទុកគ្រាប់ឡើងវិញហើយព្យាយាមម្ដងទៀតលើកនេះលូរ៉េបាញ់តបវិញដោយធ្វើឲ្យនាងរវល់ខណៈពេលដែលអេលីសទាត់ធ្នើរមួយមករកនាងពេលដែលម៉េរីបេតជាប់គាំងក្នុងគ្រឿងសង្ហារឹមលូរ៉េបានចាប់នាងហើយគប់នាងពីលើតូមានកាំភ្លើងលាក់ទុកនៅទីនោះដូច្នេះម៉េរីបេតក៏បើកការបាញ់ប្រហារប៉ុន្តែលូរ៉េចាប់បញ្ចូលចាក់របស់នាងដើម្បីសម្លាប់នាងបន្ទាប់ពីអេលីសរុំរបួសរបស់ Keith ដោយបងរុំគាត់និយាយថាមានម៉ាស៊ីនព្យួរព្រិលនៅស្ថានីយ៍ប៉ូលីសដូច្នេះពួកគេទាំង3នាក់ក៏ចាក់ចេញពីហាងដើម្បីទៅទីនោះអ្នកប្រៃសណីឃើញពួកគេក៏បើកការបាញ់ប្រហារបណ្ដាលឲ្យអេលីសធ្លាក់តាមបង្អួចហាងលក់គ្រឿងសំណង់នៅពេលដែលសំឡេងរត់ចាប់ផ្ដើមរត់អេលីសបានធានាដល់លូរ៉េនិង Keith ថាគាត់សុខសប្បាយជាទេដោយសារឱកាសនោះហើយប្រាប់ពួកគេឲ្យរត់ខណៈពេលដែលអ្នកប្រៃសណីដេញតាមគូស្នេហ៍នោះអេលីសត្រូវបានរកឃើញដោយមេម៉ាត់ដែលបានវាយប្រហារគាត់ដោយដំបងដែកយូលីស៊ីសចាប់យកប៉ែដើម្បីការពារខ្លួនហើយការប្រយុទ្ធគ្នាដោយដៃម្ខាងក៏បានកើតឡើងដែលធ្វើឲ្យប្រព័ន្ធស្រោចទឹកបែកខ្ទេចខ្ទីនៅពេលដែលមេណតហ៊ីបនឹងវាយគាត់ដោយពូថៅអេលីសបានបាញ់ថ្នាំពុលសត្វល្អិតលើមុខរបស់គាត់ដើម្បីបញ្ឈប់គាត់ហើយចាក់ភ្នែករបស់គាត់ដោយដៃគោលម៉ៃណាតរត់ទៅដោះសោទូរបស់គាត់ប៉ុន្តែនៅពេលនោះយូលីស៊ីសវាយគាត់ពីខាងក្រោយហើយក្បាលរបស់គាត់លោតទៅលើទូហើយប្រាប់គាត់ឲ្យចូលទៅខាងក្នុងហើយសម្លាប់គាត់នៅក្នុងទូយូលីសបានរកឃើញអណ្ដាតភ្លើងនិងឌីណាមិតនៅតាមផ្លូវឡូរីនិងគីបមិនទាន់បានរលទៅមុខច្រើនទេព្រោះពួកគេលាក់ខ្លួនពីអ្នកដេញតាមពួកគេនៅពេលដែលអ្នកប្រៃសណីអស់គ្រាប់កាំភ្លើងគាត់ក៏សម្រាកនៅពីក្រោយឡានដើម្បីផ្ទុកគ្រាប់ឡើងវិញបន្ទាប់មកគីបានបង្ហាញថាគាត់បានលួចឥតមាសមួយដែលគាត់ប្រើដើម្បីវាយប្រហារបរិះនោះឡូរីព្យាយាមជួយគាត់ហើយក្នុងការតស៊ូនោះកាំភ្លើងរបស់អ្នកប្រៃសណីបានទម្លុះខ្សែបន្ទាត់ដោយកាន់ផ្លាកសញ្ញាមួយនៅទីបំផុតគីបានដកហូតអាវុធពីគាត់ប៉ុន្តែអ្នកប្រៃសណីនៅតែរុញឡូរ៉េដែលធ្វើឲ្យនាងជឿចាប់ស្មាបន្ទាប់មកអ្នកប្រៃសណីបានដើរគីឲ្យរួចខ្លួនដែររួចក៏ទាញកាំបិតចេញដើម្បីដេញតាមឡូរ៉េគីរើសកាំភ្លើងឡើងប៉ុន្តែវាអស់គ្រាប់ទៀតនៅពេលនោះផ្លាកសញ្ញានោះបានធ្លាក់មកលើអ្នកប្រៃសណីបណ្ដាលឲ្យគាត់ស្លាប់ភ្លាមជាអកុសលប៉ូលីសមកដល់ហើយបាញ់ប្រហារដូច្នេះចោលប្លន់ត្រូវរត់គេចខ្លួនម្ដងទៀតភ្លាមនោះមានអ្វីមួយដែលកំពុងឆេះបានធ្លាក់នៅកណ្ដាលផ្លូវបូជីចាម្នាក់បានរើសវាឡើងហើយសង្កេតឃើញថាវាជាការផ្ទុះមួយដូច្នេះគាត់ប្រាប់ក្រុមថាវាមិនអីទេមិនយូរប៉ុន្មានអណ្ដាតភ្លើងជាច្រើនទៀតក៏ធ្លាក់មកហើយគ្មាននរណាម្នាក់មានប្រតិកម្មរហូតដល់វាទុះឡើងពីព្រោះតាមពិតពួកវាជាឌីណាមិតហើយអេលីសបានបោះអណ្ដាតភ្លើងតែមួយគ្រាប់ប៉ុណ្ណោះជាល្បិចបុរសមួយចំនួនបានដួលស្លាប់ហើយម៉ៃក្រូទៅរើសឌីណាមិតមួយដើម្បីជួយសង្គ្រោះជនស៊ីវិលម្នាក់គាត់ពន្លត់ភ្លើងហើយប្រកាសថាគាត់ជាវីរបុរសប៉ុន្តែឌីណាមិតនៅតែផ្ទុះហើយសម្រាប់គាត់អេលីសបន្តគប់គ្រឿងផ្ទុះរហូតដល់ក្រុមទាំងមូលស្លាប់ឬសន្លប់នៅឯយានដ្ឋានរបស់ស្ថានីយ៍ប៉ូលីសគីបនិងឡូរីអាចចាប់ផ្ដើមព្យួរព្រើបានបន្ទាប់ពីព្យាយាមពីរបីដងសាឡេឬពួកគេហើយដើរតាមពួកគេដោយកាន់កាំភ្លើងរបស់នាងប៉ុន្តែនាងត្រូវបានស្ទាក់ចាប់ដោយអេលីសហើយពួកគេក៏ចាប់ផ្ដើមប្រយុទ្ធគ្នានៅក្នុងការតស៊ូនោះសាលីបានជំពប់ជើងនឹងខ្សែកាប់មួយហើយដួលទៅលើឥដ្ឋមុនពេលដែលរថយន្តប៉ូលីសចុះមកលើនាងធ្វើឲ្យនាងខ្ទេចខ្ទីក្រោយមកអេលីសប្រាប់ចោលប្លន់ថាគាត់ធុញទ្រាន់នឹងការរត់គេចពីបញ្ហារបស់គាត់ហើយដូច្នេះពួកគេគួរតែចាក់ចេញដោយគ្មានគាត់ហើយចាប់ផ្ដើមជីវិតថ្មីជាមួយមាសគាត់បើកយានដ្ឋានហើយគូស្វាមីភរិយានោះក៏បើកឡានចេញក្រុមនោះឃើញម៉ាស៊ីនឈូសព្រិលនៅឆ្ងាយហើយស្មានថាអេលីសនៅឯស្ថានីយ៍ខណៈពេលដែលគូស្វាមីភរិយានេះជួយសង្គ្រោះឆ្កែរបស់ពួកគេមុនពេលចាក់ចេញអេលីសបានត្រៀមខ្លួនរួចរាល់នៅក្នុងឃ្លាំងអាវុធទោះយ៉ាងណាក៏ដោយនៅពេលដែលគាត់ដើរចេញគាត់ត្រូវបានបាញ់សម្លាប់ដោយមួយរ៉ាគាត់ត្រូវបានជួយសង្គ្រោះដោយឱកាសរបស់គាត់ប៉ុន្តែគាត់ស្ទើរតែមិនអាចដកដង្ហើមបានម៉ូរ៉ាឲ្យគាត់នៅដបមួយដែលមានជាតិអាល់កុលជាធ្នូនឹងកាំភ្លើងរបស់គាត់ហើយបានសន្និដ្ឋានថាយូលីស៊ីជាអ្នកផ្លាស់ប្ដូរចុងបញ្ចប់នៃរឿងរបស់គាត់យូលីស៊ីទទួលស្គាល់ថាគាត់បានកុហកហើយបង្ហាញថាគាត់ជាអ្នកដែលបានសម្លាប់ឪពុករបស់ស្ត្រីនោះនៅពេលនោះវាមានអារម្មណ៍ដូចជាយុទ្ធធម៌ប៉ុន្តែគាត់មានអារម្មណ៍ថាវង្វេងចាប់តាំងពីពេលនោះមកបន្ទាប់មកអេលីសសន្និដ្ឋានថាម៉ូយរ៉ាបានសម្លាប់ Gunderson ម៉ូយរ៉ាពន្យល់ថា Gunderson ចង់ចាក់ចេញពីទីក្រុងនេះដោយសារតែគាត់នៅកូនរបស់គាត់ប៉ុន្តែ Yakuza មិនអនុញ្ញាតឲ្យនរណាម្នាក់ចាក់ចេញទេដូច្នេះនាងបានចាក់ថ្នាំងមួយគេងក្នុងភេសជ្ជៈរបស់ Gunderson ហើយអូសសាកសពរបស់គាត់ចេញទៅខាងក្រៅដើម្បីបង្កគាត់រហូតដល់ស្លាប់ដែលធ្វើឲ្យវាមើលទៅដូចជាគ្រោះថ្នាក់នេសាទភ្លាមនោះ Alex ដែលខឹងសម្បាយ៉ាងខ្លាំងបានគប់ខ្សែក្រវ៉ាត់របស់ពួកគេតាមរបាដើម្បីចាប់កាំភ្លើងរបស់ម៉ូយរ៉ាហើយទាញនាងឲ្យចូលមកជិតឥឡូវនេះពួកគេអាចលួចកាំភ្លើងរបស់នាងហើយបាញ់នាងច្រើនដងដើម្បីសំលោកនាងជាការសង្សឹកក្រោយមកអេលីសបានប្រគល់កាំភ្លើងរបស់ Alex Gunderson ហើយតែងតាំងពួកគេជាអនុប្រធានថ្មីពេលក្រុមបង្ហាញខ្លួននៅខាងក្រៅយានដ្ឋាន Alex បានចេញមកជិះឡានដឹកទំនិញមនុស្សគ្រប់គ្នារត់គេចខ្លួនលើកលែងតែ Walter ដែលត្រូវបានបុកស្លាប់ចូលមើលឡានដឹកទំនិញបើកចេញទៅហើយដឹងថាវាកំពុងទៅធនាគារ Alex បានបើកឡានដឹកទំនិញបុកចូលច្រកចូលធនាគារហើយប្រញាប់ប្រញោលទៅកាន់បន្ទប់សុវត្ថិភាពដើម្បីដំឡើងឌីណាមិតក្នុងពេលជាមួយគ្នានេះ Ellis បានទូរស័ព្ទទៅវិទ្យុរបស់ Blaine ហើយប្រាប់ក្រុមថាប្រសិនបើគាត់ស្លាប់បន្ទប់ក្រោមដីនឹងផ្ទុះឡើងទោះយ៉ាងណាក៏ដោយគាត់មានកិច្ចព្រមព្រៀងមួយដើម្បីផ្ដល់ជូនក្រុមនោះបានរកឃើញ Ellis កំពុងញ៉ាំការ៉េមនៅហាងហើយបាននៅផែនការរបស់គាត់ពួកគេរៀបចំធនាគារឲ្យស្អាតដើម្បីឲ្យវាមើលទៅដូចជាមានគ្រោះថ្នាក់ចរាចរណ៍ហើយអ្វីគឺល្អចូលឆ្ងល់ថាហេតុអ្វីបានជាគាត់មិនគួរសម្លាប់ Ulysses ឥឡូវនេះដូច្នេះ Ellis ចង្អុលបង្ហាញថា Joe ក៏នឹងត្រូវស្ដីបន្ទោសចំពោះភាពពញាញញនេះដែរហើយដូច្នេះក៏ត្រូវបានសម្លាប់ជាមួយអ្នកផ្សេងទៀតនៅក្នុងទីក្រុងក្រុមនេះគ្មានជំរឿនអ្វីក្រៅពីទទួលយកកិច្ចព្រមព្រៀងនេះទេសម្រាប់រយៈពេល 2-3 ម៉ោងបន្ទាប់ទីក្រុងទាំងមូលធ្វើការរួមគ្នាដើម្បីសម្អាតឈាមទាំងអស់និងលាក់សាកសពនៅលើផ្លូវក្រៅទីក្រុង Ellis និង Blaine ស្វាគមន៍ក្បួនរថយន្ត Yakuza Blaine ប្រាប់ Oeban ថាពួកគេមិនមានអំណាចដោយសារតែព្យុះហើយ Ellis ជាអ្នកបណ្ដោះអាសន្នដូច្នេះគាត់មិនដឹងអ្វីទាំងអស់ Ellis ធ្វើសកម្មភាពគ្មានទោសហើយនិយាយថាគ្មាននរណាម្នាក់អាចចូលទៅក្នុងទីក្រុងរបស់ពួកគេបានទេដោយសារតែព្យុះប៉ុន្តែ Oeban ខឹងដូច្នេះ Ellis ធ្វើពុតជាគាត់នឹងធ្វើការលើកលែងសម្រាប់គាត់បន្ទាប់ពីក្បួនរថយន្តត្រូវបានដឹកឆ្លងកាត់ផ្លូវវែងបំផុតដើម្បីទិញពេលវេលាទីបំផុតពួកគេក៏បានទៅដល់ធនាគារ Alex កំពុងធ្វើពុតជាឆ្មាំហើយមានឧបករណ៍បំផ្ទុះរួចរាល់ជាសំណាងល្អ
អូយូប៊ុនបានពិនិត្យមើលទូដែកហើយបញ្ជាក់ថាអ្វីគឺល្អដូច្នេះគាត់សប្បាយចិត្តបន្ទាប់មកប៉ូលីសបាននាំយ៉ាខ៊ីសទៅភោជនីយដ្ឋានមួយសម្រាប់អាហារពេលល្ងាចខណៈពេលដែលលោកប្លេងកំពុងថ្លែងសុន្ទរកថាអំពីជំពូកថ្មីមួយនៅក្នុងមិត្តភាពរបស់ពួកគេអ្នករត់តុបានបើកដបស្រាសម្ប៉ាញ់មួយហើយដបនោះបានប៉ះនឹងគ្រឿងតុបតែងមួយពេលវាដួលវាបាញ់កាំភ្លើងដោយចៃដន្យដែលធ្វើឲ្យក្បាលរបស់អូយប៊ុនផ្ទុះពួកយ៉ាគូសាបានដកអាវុធរបស់ពួកគេចេញភ្លាមដើម្បីសងសឹកហើយការបាញ់ប្រហារក៏បានកើតឡើងនៅក្នុងភោជនីយដ្ឋានដោយមានភាពវឹកវរនៅគ្រប់ជ្រុងជ្រោយโจបានបាញ់ភ្លេងចំស្មាពេលគាត់ហៀបនិងសម្លាប់គាត់អេលីសបានរុញគាត់ហើយពួកគេបន្តរយុទ្ធគ្នានៅក្នុងផ្ទះបាយដោយប្រើអាហារនិងសម្ភារៈផ្ទះបាយពួកគេបានវាយគ្នាច្រើនដងហើយយោបានចាក់អេលីសចំពោះយូលីសបានឆ្លើយតបដោយបាក់ដៃរបស់គាត់មុនពេលចាក់គាត់ចំដើម្បីសម្លាប់គាត់នៅក្នុងភោជនីយដ្ឋានអាឡិចបានរកឃើញកន្លែងលាក់ខ្លួនសមរម្យមួយហើយផ្ដល់ជំនួយខណៈពេលដែលមនុស្សគ្រប់គ្នាបន្តបាញ់គ្នាទៅវិញទៅមកសាកសពមួយចំនួនបន្តធ្លាក់ចុះមកយ៉ាងខ្លាំងរហូតដល់អ្នកនៅរស់រានមានជីវិតតែម្នាក់គត់គឺ Alex និង Blaine Ulysses ចេញមកពីផ្ទះបាយហើយហុចនំឲ្យពួកគេគាត់ក៏ផ្ដល់ផ្លាកសញ្ញាដល់Blaine ផងដែរមួយខែក្រោយមកទីក្រុង Normal បានក្លាយជាទីក្រុងធម្មតាម្ដងទៀតហើយ Blaine ជា Sheriff ទោះបីជាបរិសុទ្ធអាស៊ីអាចកំបាំងម្នាក់នៅតាមផ្លូវបង្ហាញថាវាប្រហែលជាមិនទាន់ចប់ក៏ដោយនៅរដ្ឋ Texas Ulysses កំពុងធ្វើតួនាទីជាអធិការរងបណ្ដោះអាសន្នម្នាក់ទៀតហើយ Alex គឺជាអនុប្រធានរបស់គាត់ពេលគាត់ទូរស័ព្ទទៅប្រពន្ធរបស់គាត់ដើម្បីចែករំលែកព័ត៌មានថ្មីនេះទីបំផុតនាងក៏លើកទូរស័ព្ទត្រូវប្រាកដថាជាវនឹងបើកការជូនដំណឹងដើម្បីអ្នកអាចមើលវីដេអូដូចនេះបានច្រើនទៀតអរគុណសម្រាប់ការទស្សនា